ច្បាប់សូមអនុញ្ញាតជំរាបជូនដែរថាបើយើងនិយាយអំពីបរិមាណនៃតម្លៃផលិតផលបានន័យថាយើងផលិតឲ្យលក់បាទនៅក្នុងរយៈពេលត្រឹមតែពាក់កណ្ដាលឆ្នាំ2022នេះគឺយើងមានផលិតផលដែលយើងបានលក់ចេញចរហូតដល់7577លានដុល្លារសហរដ្ឋនេះដែលនៅក្នុងនោះគឺយើងបានលក់ចេញនៅក្នុងស្រុកមានចំនួន 2315លានបាទ2315លានហើយបន្ថែមពីលើនឹងគឺថាយើងនាំចេញបាទផលិតផលរបស់យើងគឺនាំចេញទៅក្រៅប្រទេសមានចំនួន5262លានដុល្លារសហរដ្ឋអាមេរិកដែលចំនួននេះបើយើងគិតទៅគឺថាមានកំណើនកើនឡើងខ្ពស់មែនតើបើប្រៀបធៀបទៅនឹងឆ្នាំ2021ដែលកំណើននេះគឺមានប្រមាណជា75.27% គឺគពោះមែនតើបានន័យថាយើងកើនឡើងប្រមាណជា3254លានបាទវិស័យសាគម្មដូចសម្ដេចត្រង់ឯកឧត្តមលោកជំទាវលោកប្រសិទ្ធបានជៀបស្រាប់ហើយថាក្នុងមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំបានចុះរួមចំណែកកាន់តែច្រើនទៅច្រើនទៅនៅក្នុងកំណើននៃសេដ្ឋកិច្ចជាតិរបស់យើងយើងឃើញជាក់ស្ដែងនៅក្នុងដំណាក់កាលនៃការរីករឿនត្បាតនៃជំងឺ Covid-19 ឆ្នាំ2020និង2021នេះ វិស័យឧស្សាហកម្មនៅតែដើតតួនាទីដ៏សំខាន់នៅក្នុងការជួញរំចំណែកត្រួសត្រង់គំណានសេដ្ឋកិច្ចជាតិរបស់យើងដែលយើងឃើញថានៅឆ្នាំ2019កន្លងទៅនេះគឺយើងមានកំណើនបាទកំណើននៃអឺការជួញរំរបស់វិស័យឧស្សាហកម្មរបស់យើងទៅក្នុងផលសរសរ GDP របស់ជាតិរបស់យើងរហូតដល់34.20%បាទហើយនៅឆ្នាំ2020ដែលយើងឃើញថាជាឆ្នាំ ໃນការរីកលូតលាស់ខ្លាំងໃນជំងឺ COVID-19 នៅលើពិភពលោកក៏ដូចជានៅកម្ពុជារបស់យើងតែវិស័យឧស្សាហកម្មនៅតែត្រដรงកំណើនរហូតដល់34.40%នៃផសស.ហើយឆ្នាំ2021នេះកំណើននេះបានកើនឡើងរហូតដល់38.70%និងជាពិសេសនៅក្នុងការប្រមាណមើលទុកទៅក្នុងឆ្នាំ2022នេះគឺវិស័យឧស្សាហកម្មនឹងអាចចូលរួមចំណែកទៅក្នុងផសស.របស់យើងបានរហូតដល់ 39.90%បើយើងកレိတ်ទៅមើលការចូលរួមចំណាយនេះយើងកレိတ်ផងដែរទៅមើលគោលនយោបាយនៃការអភិវឌ្ឍវិស័យសាគមកម្ពុជាឆ្នាំ2015-2025ដែលយើងកំណត់ថាកម្ពុជារបស់យើងនៅឆ្នាំ2025វិស័យឧស្សាហកម្មនឹងចូលរួមចំណាយទៅក្នុងផសសឲ្យបាន30%បើយើងកレိတ်ទៅមើលទស្សនៈវិស័យរបស់យុទ្ធសាស្ត្រនេះ ដែលយើងឃើញថាកម្ពុជារបស់យើងបានដើរលឿនមែនទែនដើរលឿនរហូតទៅដល់មុន8ឆ្នាំនៃផែនការកំណត់បានន័យថាផែនការរបស់យើងកំណត់ថានៅឆ្នាំ2025វិស័យឧស្សាហកម្មចូលរួមចំណែក30%នៃផសសតែជាក់ស្ដែងត្រឹមតែឆ្នាំ2017គឺវិស័យឧស្សាហកម្មបានចូលរួមចំណែករហូតទៅដល់30.90%នៃកម្ពុជាសេដ្ឋកិច្ច ចិត្តរបស់យើងគឺផុសសុសរួចទៅហើយអញ្ចឹងបានន័យថាយើងដើរមុន5ឆ្នាំ8ឆ្នាំឆ្នាំ2017យើងលើកផែនការហើយអញ្ចឹងបានន័យថាជាជោគជ័យមួយធំមែនទែននៅក្នុងការអភិវឌ្ឍវិស័យឧស្សាហកម្មនៅកម្ពុជារបស់យើងក្រោមចក្ខុវិស័យដឹកនាំរបស់កពងពស់របស់ស្ម ար ្តេចតាជូនាយរដ្ឋមន្ត្រីបន្ថែមពីលើនឹងនៅក្នុងវិស័យឧស្សាហកម្មអ្វីមួយដែលយើងបានធ្វើជោគជ័យបន្ថែមទៀតគឺការងារពាក់ព័ន្ធជាមួយនឹងកម្មសិទ្ធិឧស្សាហកម្ម ការងារកម្មសិទ្ធិសាសកម្មនេះគឺយើងផ្តោតជាសំខាន់ទៅលើការការពារនៅយើងហៅថាជាស្នាដៃតកកម្មរបស់តកកករបស់យើងក៏ដូចជាវិញ្ញាបនបត្រ model ដែលមានអត្ថប្រយោជន៍និងគំនុឧស្សាហកម្មបាទបច្ចុប្បន្ននេះគឺពលាជនអ្នកចាក់កម្ពុជារបស់យើងគឺថាក្រុមចាក់ខោវិស័យរបស់សម្ដេចនាយជូនយុរមត្រីហើយជាពិសេសយើងមានអាដាមកេតេស្ថាបដិតេស្រតត្រីលោកបានជំរុញនៅក្នុងការ រៀបចំនៅខេត្តសហប្រតបត្តិការល្អជាមួយនឹងបੰដាអង្គភាពឬក៏ដៃគូពាក់ព័ន្ធជាមួយនឹងកម្មសិទ្ធិឧស្សាហកម្មនៅជុំវិញពិភពលោកគេលើកឡើងថានៅលើពិភពលោកយើងនេះប្រទេសដែលទទួលនៅក្នុងការការពារនៅតកកកស្នាដៃតកកម្មបានល្អជាងគេគឺមាន5ប្រទេសគឺមានសាររ៉ាត់អមេរិកចិនជប៉ុនកូរ៉េហើយនិងសកលអឺរ៉ុបតែដោយឡែក កម្ពុជារបស់យើងយើងបានចោះអនុសារណៈនៃការយកយល់គ្នាជាមួយបណ្ដាប្រទេសធំធំនៅលើពិភពលោកនេះរហូតដល់5នឹងហើយយកបោកថៃមួយទៀតបាទអញ្ចឹងយើងបានចោះអនុសារណៈនៃការយកយល់គ្នារវាងកម្ពុជារបស់យើងជាមួយនឹងកម្មសិទ្ធអង្គភាពការពាម្មសិទ្ធឧស្សាហកម្មរបស់ប្រទេសសង្ហបរីដែលយើងហៅថាអាចប៉ូសយើងបានចោះអនុសារណៈនៃការយកយល់នៅក្នុងការការពារតកកកការពាសនាដៃបតាងរបស់អ្នកបកកាថ្មីជាមួយនឹងអង្គភាព ការពីកម្មសិទ្ធិបញ្ញាសកុរ៉ុបដែលយើងហៅថា EPO យើងបានចោះនៅក្នុងការអនុសារណៈនៃការយោគយល់ជាមួយនឹងអ្នកការពីអង្គភាពការពីកម្មសិទ្ធិបញ្ញារបស់ចិនដែលយើងហៅថា CNIPA ហើយយើងបានចោះអនុសារណៈនៃការយោគយល់នៅក្នុងការការពីកម្មសិទ្ធិឧស្សាហកម្មនេះជាមួយនឹងអង្គភាពកូរ៉េដែលយើងហៅថា KIPO ហើយយើងបានចោះអនុសារណៈនៃការយោគយល់គ្នានេះជាមួយនឹងអង្គភាពនៃការការពីកម្មសិទ្ធិបញ្ញារបស់ ជប៉ុនដែលហៅថា JPO ហើយថ្មីថ្មីនេះក៏យើងបានចោះជាមួយនឹងអង្គភាពដ៏ធំនៃការពារកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកដែលហៅថា USPTO បើយើងកលើកទៅមើលទាំងអស់នេះគឺយើងឃើញថាជាជោគជ័យមួយធំមែនទែនដែលបច្ចុប្បន្ននេះបណ្ដាប្រទេសនៅក្នុងអាស៊ានរបស់យើងកំពុងតែរៀនសូត្រពីកម្មវិធីរបស់យើងតាមនេះគឺជាពីបជោគជ័យមួយដ៏ធំហើយជាមួយគ្នានេះដែរយើងក៏ត្រៀមនៅក្នុងការចោះវិនិច្ឆ័យពិចារណានៅក្នុងការចោះអនុសាសនានីកាយុគយលនេះជាមួយ នឹងអង្គភិបការពីការពាកម្មសិទ្ធិបញ្ញារបស់ប្រទេសរុស្ស៊ីតែដោយសាររុស្ស៊ីលោកជាប់ដៃនៅក្នុងសង្គ្រាមរុស្ស៊ីអ៊ុយក្រែនតើយើងបជាពេលបន្តិចតែតាមពិតនេះគឺសតថាជាប្រទេសធំធំទាំងអស់ដែលមាននៅបច្ច័យវិជាទំនើបដែលយើងហៅដឹងហើយថានៅក្នុងករណីដែលគេមានបច្ច័យវិជាក្នុងមានគេប្រទេសដែលជាប្រទេសវិជាសាស្ត្រទំនើបហើយនឹងប្រទេសដែលមាននិវេរវឌ្ឍន៍ខ្ពស់គេត្រូវការចាំបាច់ណាស់ទៅវិនិយោគ ទៅបណ្ដាក់ទុនរកស៊ីនៅប្រទេសណាដែលមានការការពារស្នាដៃឲ្យគេបាទអញ្ចឹងនៅពេលដែលកម្ពុជារបស់យើងរៀបចំនៅប្រព័ន្ធរាជនាសម្ព័ន្ធនៅក្នុងការការពារនេះបានជោគជ័យហើយគេនឹងមកបណ្ដាក់ទុនកាន់តែច្រើនឡើងតាមទៀតនៅកម្ពុជារបស់យើងជាក់ស្ដែងគឺថាគិតត្រឹមតែដំណាច់ខែកក្កដាឆ្នាំ2022នេះគឺយើងមានកិច្ចសហការនៅក្នុងការការពារនៅកម្មសិទ្ធិឧស្សាហកម្មដែលយើងហៅថាជាប៉តង់ជាតកកម្មនេះ ជាមួយសហគមន៍អឺរ៉ុបរហូតទៅដល់2762ស្ណាតដៃបាទជាស្ណាតដៃបង្កើតថ្មីបាទជាមួយនឹងអាចប៉ុសរបស់សង្ហបរី69ស្ណាតដៃជាមួយនឹងអង្គភិបការពីគណៈសិទ្ធិបញ្ញារបស់ចិន CNIPA 300ក្នុងនោះ489ស្ណាតដៃបាទហើយយើងចេញបាន340រួចហើយបាទជាមួយនឹងគីប៉ូរបស់កូរ៉េគឺ1 ជាមួយនឹងជប៉ុនបាទ JPO គឺ47ហើយយើងបានចេញរហូតដល់38ឬ33រួចហើយហើយនឹងជាមួយសហរដ្ឋអាមេរិកគឺ USPTO នេះគឺ3 3ស្នាដៃដែលយើងបានចេញនៅក្នុងការផ្ដល់ការការពារជូនទៅដល់កតកកតកដែលគេមានគំនិតការថ្មីហើយគេមកបដាក់ទុនវិទ្យុបាទនៅក្នុងការគាំពៀសម្រាប់ស្នាដៃរបស់គេនៅប្រទេសកម្ពុជារបស់យើងបន្ថែមពីលើនឹងគឺយើងឃើញថាយើងមាន ໃນការត ту លនៅសំណុំលិខិតសម្រាប់ការចော့បញ្ជីគ mnu ឧស្សាហកម្មលេខទៅដល់562សំណុំលិខិតបាទហើយនឹងបានចော့បញ្ជី436លិខិតខ្ញុំបាទសូមអនុញ្ញាតជំរាបជូនថាអ្វីទៅដែលយើងហៅថាជាគ mnu ឧស្សាហកម្មបាទគ mnu ឧស្សាហកម្មគឺបើយើងនិយាយឲ្យខ្លីគឺជាការបងគុំនៅក្នុងបន្ទាត់នៃពណ៌ឬទ្រង់3ຂະຫນາດឬសំប្រាក់ຫນ້າຫນួយ ដែលរំលេចចេញជារូបរាងពិសេសនៃផលិតផលឧស្សាហកម្មឬសពកម្មដែលអាចសម្គាល់ដោយភ្នែកបានខ្ញុំបាទក្រណ oti ហៅថាគេផលិតម៉ូតូមួយបាទអញ្ចឹងម៉ូតូដែលបីឲ្យមានលក្ខណៈផ្លាយគេ design ជាលក្ខណៈ SLA ម៉ូតូឬកោតម៉ូតូឬកုပ်ម៉ូតូឲ្យខុសពីគេបាទហើយគេគូររូបគេគូររូបមកទៅជាគំនូឧស្សាហកម្មបានន័យថាជាគំនូដើម្បីគេការពារនៅស្នាដៃរបស់គេ នៅពេលនេះគឺគេអាចដាក់នៅក្នុងឧស្សាហកម្មដែលគេផលិតតាមម៉ូតូរបស់គេរੂគរៀងយ៉ាងម៉េចបាទគេមាន SLAB យ៉ាងម៉េចមាន COUNTER យ៉ាងម៉េចមានចង្កោដៃយ៉ាងម៉េចដើម្បីឲ្យមកក្រសួងការពារអានេះគឺជាលក្ខណៈពិសេសមួយដែលយើងអាចធានាបាននៅកម្មសិទ្ធិសម្រាប់អ្នកដែលគាត់រកឃើញថ្មីនេះអានេះគឺជាអ្វីមួយដែលយើងបានធ្វើកន្លងមកគឺជាភាពជោគជ័យមួយដ៏ធំសម្រាប់រាជជំនាញកម្មជារបស់យើងនៅក្នុងការពារនៅស្នាដៃថ្មីបើមិនទេយើងមិនមានការពារទេ គេបារម្ភនៅក្នុងការរកឃើញឲ្យស្រាប់តែមានអ្នកលួចយកទៅបាត់ស្នាដៃរបស់គេអញ្ចឹងអានេះគឺជាចំណុចមួយដែលយើងឃើញថាជាការតាក់ទាញសម្រាប់វិនិយោគិនក៏ដូចជាតកករថ្មីថ្មីនិងអ្នកដែលបង្កើតថ្មីបន្ថែមទៀតមកលលើព្រវិជានៃចកម្មជារបស់យើងផងដែរខ្ញុំបាទឈានចូលទៅដល់ចំណុចមួយទៀតដែលយើងឃើញថានៅក្នុងព្រវិជានៃចកម្មជារបស់យើងនេះគឺក្នុងរយៈកាល5ឆ្នាំកន្លងមកនេះក្រសួងសាគម្មរបស់យើងបានចុះរួមចម្លែកនៅក្នុងការ ដាល់នៅលិខិតអនុញ្ញាតចំនួន23តំបន់សម្រាប់បង្កើតទៅជាតំបន់សេដ្ឋកិច្ចពិសេសដែលយើងហៅថាជា SEZ បាទ Special Economic Zone នៅក្នុង10រាជធានីខេត្តនៅក្នុងនោះគឺខេត្តស្វាយរៀងមានចំនួន8តំបន់ខេត្តបន្ទាយបន្ទាយមានជ័យមានចំនួន3តំបន់ខេត្តប្រសೇនុមានចំនួន3តំបន់ខេត្តកណ្ដាលមានចំនួន2តំបន់ខេត្តកោះកង់មាន2តំបន់ខេត្តកំពង់ឆ្នាំងមាន1តំបន់ខេត្តកំពង់ស្ពឺមាន2តំបន់ ខេត្តកំពតមាន1តំបន់ខេត្តក្រចេះមាន1តំបន់នៅរាជធានីភ្នំពេញមាន1តំបន់បាទដែលសរុបទាំង23តំបន់នេះគឺយើងមានរោងចក្រនៅក្នុងនោះរហូតដល់390រោងចក្រហើយប្រាក់ឧបត្ថម្ភកម្មករបំរើការងារ161374នាក់និងមានដើមទុនវិនិយោគរហូតដល់3000230លានដុល្លារសហរដ្ឋអាមេរិកបាទយើងឃើញថានេះគឺជាភាពជោគជ័យមួយធំមែនទែន សម្រាប់កម្មជារបស់យើងនៅក្នុងការជំរុញនៅក្នុងការបង្កើតនៅតំបន់សេដ្ឋកិច្ចពិសេសដែលមានភាពទាក់ទាញហើយបន្ថែមពីលើនឹងគឺយើងមានសួនឧស្សាហកម្មហើយយើងហៅថាជា Industrial Park ចំនួន13សួននៅក្នុងនោះ8សួននៅរាជធានីភ្នំពេញ4សួននៅរាជធានីភ្នំពេញអឺបាទសូមសុំអភ័យទោស5សួននៅរាជធានីភ្នំពេញបាទ4សួននៅខេត្តកណ្ដាល3សួននៅខេត្តកំពង់ស្ពឺហើយនឹងនៅបន្ទាយមានជ័យគឺយើងមាន1សួន ដែលនៅក្នុងសួនទាំង13នេះគឺយើងមានសរុបរោងចក្រចំនួន85រោងចក្រមានកម្មករបំរើការងារសរុបចំនួន62726អ្នកនិងមានទុនវិនិយោគសរុបចំនួន403លានដុល្លារសារ៉ន់អំរេកអញ្ចឹងជារួមយើងឃើញថាអ្វីដែលជាលក្ខណៈពិសេសរបស់វិស័យសាជីវកម្មរបស់យើងគឺកំណើនជាបន្តបជាប់ដោយខ្ញុំបានលើកឡើងអញ្ចឹងនៅក្របដំណាក់កាលនៃការរីចំរើនរបស់ជាតិរបស់យើងបានន័យថានៅពេលដែលប្រទេសជាតិ តើទួលបានសកសាន់ពាភិពេញលេញហើយគឺវិស័យសាគម្មចូលរួមចំណែកកាន់តែច្រើនជាបន្តបន្ទាប់រហូតដល់យើងរំពឹងទុកថានៅឆ្នាំ2022នេះគឺយើងអាចចូលរួមចំណែកបានរហូតដល់39% 90%ដែលកំណាណនេះគឺការឡើងខ្ពស់ប្រាភិភាពជាមួយនឹងកំណាណទៅលើវិស័យផ្សេងផ្សេងដូចជាវិស័យកសកម្មនិងវិស័យសេវាកម្មហើយវិស័យឧស្សាហកម្មនៅតែបន្តនៅក្នុងការឡើងខ្ពស់បន្តទៀតនៅពេលដែលយើងជំរុញទៅលើវិស័យវិជ្ជាសាស្ត្រ បច្ចេកវិទ្យានឹងវិរិវឌ្ឍនៅក្នុងការផ្គត់ផ្គង់នៅខ្សែចង្វាក់ផលិតកម្មនេះឲ្យកាន់តែមានលក្ខណៈទំនើបមានលក្ខណៈគេហៅថាស្វ័យប្រវត្តកម្មកាន់តែខ្ពស់ហើយដោយប្រើប្រាស់នៅបច្ចេកវិទ្យា Real Time កាន់តែច្រើនតាមថាមពលទៀតចំណុចទី2ខ្ញុំបាទក៏សូមលើកឡើងដែរថាពពកជាមួយនឹងវិស័យទី2គឺវិស័យសាខាទុនតូចនិងមធ្យមដែលយើងហៅថាជា SME បាទនឹងសព្ទកម្មរបស់យើងនេះគឺវិស័យសាខាទុនតូចនិងមធ្យមនឹងសព្ទកម្មគឺ data នយោបាយសំខាន់ជាឆ្អឹងខ្នងដល់ស័ក្តិសិទ្ធិសម្រាប់ការអភិវឌ្ឍកំណើនសេដ្ឋកិច្ចរបស់ប្រទេសជាតិមួយមួយមិនថាតែនៅកម្ពុជាក៏ដូចជានៅពិភពលោកដែរជាងឃើញថានៅບັນដាប្រទេសជឿនលឿននានាក៏ដូចជាកម្ពុជាដែរគឺគេជំរុញខ្លាំងណាស់នៅក្នុងការជំរុញការអភិវឌ្ឍវិស័យសក្ត្រេសទុនតូចក្នុងមជុំនេះផងដែរនៅសហរដ្ឋអាមេរិកដែលយើងដឹងថាជាប្រទេសដែលមានការរីចម្រើនខ្លាំងទៅលើវិស័យបច្ចេកវិទ្យាតែសក្ត្រេសទុនតូចក្នុងមជុំរបស់គេបានចូលរួមចំណែក រហូតដល់ប្រមាណជាង50%នៃផសស។បាទនៅប្រទេសចិនដែលយើងឃើញថាជាប្រទេសដែលមានសេដ្ឋកិច្ចលេខ2របស់ពិភពលោកក្រោយពីមានការធ្វើកំណែតម្រង់ទៅលើវិស័យសក្ត្រាធនតូចក្នុងវេទមន៍នេះដោយលោកប្រធាននាយដ្ឋមិការស៊ីជីងភីងគឺយើងឃើញថាកំណើននៃវិស័យសក្ត្រាធនតូចក្នុងវេទមន៍បានចុះរួមចំណែកទៅក្នុងផសសរបស់គេរហូតដល់60%បើយើងគិតទៅគឺធំមែនទែននៃកំណាមសេដ្ឋកិច្ចជាតិរបស់បណ្ដាប្រទេសនេះប្រទេសអាឡាម៉ង់ក៏ដូចគ្នាដែរ ប្រទេសអាល្លឺម៉ង់ប្រទេសជប៉ុនដែលយើងគេថាជាប្រទេសដែលប្រើប្រាស់បច្ចេកវិទ្យាហើយនឹងគួរតែមានឧស្សាហកម្មធន់ធំច្រើនណោះប៉ុន្តែនៅប្រទេសជប៉ុនបាទឧស្សាហកម្មដែលយើងហៅថាសាខ្រេសធន់តូចមួយជុំនេះមានរហូតដល់98%នៃឧស្សាហកម្មទូទាំងប្រទេសដែលគេទៅគឺកំណើនចូលរួមចំណែកជួយទៅក្នុងសេដ្ឋកិច្ចជាតិរបស់គេរហូតដល់55%នៃផសសទាំងអស់នេះយើងក៏លេចមើលឡើងវិញថានៅកម្ពុជារបស់យើងគឺវិស័យសាខ្រេសធន់តូចមួយជុំនេះ បងនិយាយជារួមទាំងមីក្រូសហគ្រាសយើងមានប្រមាណរហូតដល់52ម៉ឺននៅទូទាំងប្រទេសហើយបើគិតជាភាគរយគឺមានរហូតដល់ប្រមាណជា99.7%នៃបណ្ដាសហគ្រាសទាំងអស់នៅទូទាំងប្រទេសអញ្ចឹងនេះគឺជាចំណុចមួយដែលសំខាន់ដែលយើងឃើញថាតើយើងគួរតែរោគជំនការណាក្នុងគោលដៅរួមគ្នាជំរុញការអភិវឌ្ឍវិស័យសហគ្រាសធុនតូចមធ្យមនៅកម្ពុជានេះឲ្យទទួលបានជោគជ័យកាន់តែកពុះថែមទៀតដោយឡែកក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្ត ដែលយើងទទួលខុសត្រូវសំខាន់បាទទៅលើវិស័យសេដ្ឋកិច្ចទុនតូចក្នុងមួយជុំផ្នែកកម្មន្តសាលគឺយើងឃើញថាគិតត្រឹមខែកក្កដាឆ្នាំ2022នេះគឺយើងមានការចុះបញ្ជីបាទជូនទៅដល់បណ្ដា SME របស់យើងនេះចំនួន4300 43813មូលដ្ឋានហើយនឹងបានបង្កើតការងារចំនួន442838នាក់ហើយនៅក្នុងនោះយើងឃើញថាមានការកើនឡើង ចំនួន4423មូលដ្ឋានបាទប្រៀបធៀបទៅនឹង5ឆ្នាំមុនបាទប្រៀបធៀបទៅនឹងឆ្នាំ2017ហើយបើគិតជាភាគរយគឺយើងមានកំណើន11.22%ហើយបើនិយាយអំពីពលកម្មបាទពលកម្មគឺយើងមានការកើនឡើងរហូតដល់243519អ្នកបាទប្រៀបធៀបទៅនឹងឆ្នាំ2017កំណើននេះគឺមានរហូតដល់122.17%បាទសម្រាប់ដើមឆ្នាំ2022នេះគឺយើងគិតត្រឹមខែកក្កដា គឺយើងឃើញថាមូលដ្ឋាននៃការបង្កើតថ្មីសម្រាប់វិស័យសក្ត្រេសធនធាននៅម្ជុំនេះគឺយើងមានចំនួន103មូលដ្ឋានហើយដែលបានបង្កើតការងារបន្ថែមចំនួន1412អ្នកបាទក្រៅពីនេះគឺយើងបានជំរុញនៅក្នុងការកសាងនៅលិខិតបទកថាណ្ឌទេយុទ្ធយុទ្ធជាច្រើនសម្រាប់វិស័យសក្ត្រេសធនធានម្ជុំរបស់យើងនោះគឺដូចជាបានប្រជុំនៅក្រ័យព្រៀងនៅគោលនយោបាយអភិវឌ្ឍវិស័យសក្ត្រេសធនធានម្ជុំនិងសហកម្មសម្រាប់ឆ្នាំ2023-2027 យើងបានប្រជុំសក្តីព្រៀងអនុក្រឹតស្តីវិកាសបង្កើតនៅគ្រប់គ្រងនៅតំបន់ប្រមូលផ្ដំសាខាធនតូចនៅម្ជុំដែលយើងហៅថាជា SME Cluster បាទ SME Cluster Zone នេះគឺមានសារៈសំខាន់ណាស់នៅក្នុងការជំរុញឲ្យបណ្ដា SME របស់យើងនេះនៅកន្លែងមួយដែលយើងអាចមានលទ្ធភាពក្នុងការជួយគាត់បានច្រើនមែនទែនជួយទាំងលើការបណ្ដោះម្ដាល់ជួយទាំងទៅលើការងារបច្ចេកទេសជួយទាំងទៅលើការងាររ៉ានវិធធម៌ហើយជួយទាំងទៅលើការងារ logistics បាទអានេះជាចំណុចសំខាន់ដែលយើងអាចជួយបានចឹងនៅក្នុងករណីដែលយើងមានបដិំនៅសហគ្រាសតូចមធ្យមការតែច្រើនកាលណាគឺលទ្ធភាពនៃជំរុញកំណើនសេដ្ឋកិច្ចដែលបានមកពី SME គឺការតែខ្ពស់តាមនោះដែរចំណុចទី3ក៏យើងបានបញ្ចប់នៅសក្តីព្រៀងច្បាប់ស្ដីពី អឺសកម្មភាពទុនតូចនឹងម្ជុំបាទគឺសេចក្តីព្រៀងច្បាប់នេះក៏មានស្រៈសំខាន់ដែរដើម្បីយើងអាចមានលទ្ធភាពនៅក្នុងការគ្រប់គ្រងនៅសកម្មភាពទុនតូចម្ជុំរបស់យើងហើយជួយដល់សកម្មភាពទុនតូចម្ជុំរបស់យើងនេះឲ្យទទួលបាននៅការគ្រប់គ្រងជំរុញនិងលើកកម្ពស់បាទកាន់តែល្អប្រសើរថែមទៀតទី4យើងបានបញ្ចប់ការបង្កើតប្រព័ន្ធចប់បញ្ជីរងចាក់សកម្មតាមប្រព័ន្ធអនឡាញដែលយើងហៅថាជា Key Single Portal Online Online Regulation បាទជា KSP របស់យើងនោះ ហើយយើងបានតពភ្ជាប់ប្រព័ន្ធរបស់យើងទៅប្រព័ន្ធថ្នាលបច្ចេកវិទ្យាថ្នាក់ជាតិដែលយើងហៅថា KemDX ដែលរៀបចំដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំណុចទី5គឺយើងបានការស្រមូលនៅសក្តីព្រៀងអនុក្រឹត្យស្ដីពីការបង្កើតនិងដំណើរការសួនសាគិរធនតូចមួយជុំនៅកម្ពុជាដែលយើងយល់ថាជា SME Park បាទ SME Park ក៏មានសារៈសំខាន់ដែរដូចសួនឧស្សាហកម្មដែលខ្ញុំលើកឡើងខាងលើដែរបាទហើយទន្ទឹមនេះគឺយើងមានការ ការរៀបចំនៅជាកម្រិតបច្ចេកទេសនៅឡាយទៅលើស្គ្ដីព្រៀងអន្តរក្រិតមួយទៀតស្ដីអំពីការរៀបចំនិងការប្រព្រឹត្តទៅរបស់សមាគមយើងហៅថាជាសហភាពសមាគមសហគ្រាសធនតូចនិងមជ្ឈមកម្ពុជាបាទនេះគឺយើងឃើញថាកន្លងមកនេះគឺរៀបចំថាបាលព្រោះយើងបានធ្វើការជាដៃគូជាមួយបណ្ដាសមាគមជាច្រើនប៉ុន្តែដើម្បីអាចមានប្រសិទ្ធភាពនៅក្នុងការយើងស្គិចសហការរវាងរៀបថាបាល ជាពិសេសក្រសួងឧស្សាហកម្មវិស័យព្យាយជំនឿនឹងវិរៈវឌ្ឍហាក់ដែរមានអគ្គយុគឋាន SME ជាសេនាធិការនេះគឺយើងចង់ជំរុញនៅក្នុងកិច្ចសហការជាមួយដៃគូរបស់យើងនេះដែលជាវិស័យឯកជននេះឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតក្នុងគោលដៅនេះឲ្យបានជាយើងអាដាមកេតេស្ថាបតេសរ៉តព្រៃក្នុងចាក់ខោវិស័យចង់ឲ្យមាននៅបណ្ដុំសមាគមបានន័យថាសមាគមជាច្រានដែលកំពុងតែធ្វើការទៅលើវិស័យសក្តិភិសធនធាននេះជុំនេះឲ្យរួមគ្នា ដើម្បីយើងរៀបចំទៅជាសហភាពសមាគមមួយបាទដើម្បីអាចមានលទ្ធភាពធ្វើការកាន់តែមានប្រសិទ្ធភាពជាមួយនឹងក្រសួងផងជាមួយដៃគូអភិវឌ្ឍនានាផងហើយជាពិសេសមានលទ្ធភាពនៅក្នុងការងាយស្រួលទទួលបាននៅក្រារញមធានដែលយើងហៅថា assess to finance នេះឲ្យកាន់តែមានប្រសិទ្ធភាពទៀតព្រោះឥឡូវគេពិបាកបាទទាំងដៃគូអភិវឌ្ឍជាតិនិងអន្តរជាតិលោកពិបាកនៅក្នុងការចាប់នៅក្នុងការម្ដងថាធ្វើការជាមួយនឹងសមាគមណាមួយបិទប្រកាសទេ បើសិនយើងឃើញថានៅកម្ពុជារបស់យើងគឺយើងមានក្រសួងស្ថាប័នដែលទទួលបន្ទុកទៅលើវិស័យ SME រហូតដល់18ក្រសួងស្ថាប័នចឹងហើយនេះគឺជាយន្តការមួយនៅក្នុងការដែលយើងអាចងាយស្រួលនៅក្នុងការសហការការរៀបចំនៅក្នុងការធ្វើដៃគូនេះឲ្យមានប្រសិទ្ធភាពចំណុចទី8គឺពាក់ព័ន្ធជាមួយនឹងការរៀបចំនៅប្រកាសស្ដីពីការបង្កើតក្រុមការងារមួយសង្កត់យើងធ្វើចេញនៅ QO Code ប្រចាំអក្សរ អឺនយោបាយឋានសក្តិសិទ្ធិទុនតូចមជុំនឹងគឺថាបានរៀបចំជាសក្តិប្រៀងរួចរាល់ហើយហើយក៏បានធ្វើសក្តិប្រៀងនៅក្នុងការរៀបចំនៅប្រដ្ឋភូកម្មនៃអំណាចនៃការអនុញ្ញាតឲ្យមានការចេញនៅប្រកាសហើយនឹងដំណើរការនៃសក្តិសិទ្ធិទុនតូចមជុំនៅស្ថានភាពនេះជូនទៅដល់ថ្នាក់ក្រោមជាតិរបស់យើងបាទទាំងច្រកចិញ្ចោតែមួយនៅថ្នាក់ក្រោមជាតិក៏ដូចជាមន្ត្រីឧស្សាហកម្មជាសាភ័យព្យានឹងរវិនិវត្តរេតិនិកខេត្ត ហើយចំណុចទី10គឺយើងបានរៀបចំនៅគោលការណ៍អនុញ្ញាតលើសេចក្តីព្រៀងប្រកាសក្នុងការដាក់ឲ្យប្រើប្រាស់នៅស្លាកសញ្ញាព័ត៌មានឌីជីថលហើយនឹង QR code ទៅលើវិញ្ញាបនបត្រដំណើរការនិងស្លាកសញ្ញាផលិតផលរបស់ផលិតផលិតផល SME របស់យើងចំណុចទី11គឺយើងកំពុងរៀបចំនៅសេចក្តីព្រៀងស្ដីពីគោលការណ៍ណែនាំដំណើរការផលិតកម្មទឹកកកនិងទឹកកកវិសាក្នុងក្របខណ្ឌជំនាញរបស់ក្រសួងហើយនឹងបានចេញប្រកាស ថ្ងៃពីការគ្រប់គ្រងស្រែអំបិលនិងផលិតកម្មស្រែអំបិលដែលបច្ចុប្បន្ននេះគឺស្រែអំបិលរបស់យើងគឺយើងឃើញឲ្យថាត្រូវបានចាត់ទុកគឺជាតំណែងយុទ្ធសាស្ត្រមួយដ៏មានសារៈសំខាន់សម្រាប់ជីវិតរបស់យើងបាទទាំងអំបិលសម្រាប់ម្បារវិស័យឧស្សាហកម្មនិងអំបិលសម្រាប់ដែលយើងទទួលទានបាទទទួលទានទី13គឺយើងបានរៀបចំនៅប្លង់សម្រាប់ព្រំដីស្រែអំបិលនៅខេត្តកម្ពូតហើយនៅខេត្តកែប ហើយជាមួយគ្នាដែរគឺយើងបានដាក់ឲ្យមានការប្រាស្រ័យក្នុង SLA សញ្ញាចិត្តសម្រាប់សម្គាល់អំបិលដែលបានបញ្ចូលជាតិយោទហើយអំបិលយោននេះគឺមានស្រាក់សំខាន់ដែរនៅក្នុងការការពៀសនៅការបកកបាទហើយជាពិសេសគឺបញ្ញាបាទគេថាក្មេងដែលទទួលនៅតាមទ្រឹស្ដីអំបិលដែលมันមានទ្រឹស្ដីយោទអាចធ្វើឲ្យគាត់មានលក្ខណៈមួយគេហៅថាអនថយបញ្ញាអានេះគឺថាចឹងហើយបានជាក្រុមហ៊ុនបានរៀបចំនៅក្នុងការ ចេញប្រកាសរួមដើម្បីយើងធ្វើយ៉ាងណាអំ ্বল ដែលផលិតទៅកម្ពុជារបស់យើងបានទទួលនៅស្លាកសញ្ញាដែលបញ្ជាក់ថាអំ ্বল នោះបានបញ្ចូលនៅសារធាតុអ៊ីយូតគ្រប់គ្រាន់ដូច្នេះមានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅក្នុងការទទួលទានហើយដែលយើងអាចការពារនៅហានិភ័យនឹងសុខភាពសម្រាប់ប្រជាពលរដ្ឋរបស់យើងផងដែរចំណុចទី15គឺយើងបានចេញសេចក្តីណែនាំស្រីពីនីតិវិធីនិងបទបសម្រាប់ការផ្ដល់អញ្ញាបានប្រើប្រាស់ស្លាកសញ្ញាជាតិសម្គាល់អំ ্বল ដែលបានបញ្ចូលអ៊ីយូតហើយ អង្គទី16គឺយើងបានចេញស្រីសម្ដ្រាច់ស្រីអំពីកាសបង្កើតនៅអន្តរក្រសួងសម្រាប់ការគ្រប់គ្រងអភិរិយនការអភិវឌ្ឍដីស្រែអំបលបន្តទៀតបន្តតែពីលើនឹងគឺជាសមិទ្ធផលមួយដ៏សំខាន់ដែរដែលអាក្កនយុគធានសាគ្រាទុនតូចនឹងប្រជុំនឹងសកម្មបានអភិវឌ្ឍកន្លងមកនោះគឺការបង្កើតនៅគេអ ઠવા ជាតិមួយសម្រាប់ផ្ដល់ព័ត៌មានអាជីវកម្មដែលយើងហៅថាផ្នែក SME បាទនេះគឺជាឆ្នាលនៃព័ត៌មានមួយដ៏សំខាន់ដែលយើងកន្លងមក តែតែនិយាយថាវិស័យសហគ្រាសធុនតូចនៅក្នុងប្រជុំគឺខ្វះលទ្ធភាពនៅក្នុងការទទួលព័ត៌មានដែលយើងថា access to information តែបច្ចុប្បន្នគឺថ្លាលនៃផ្នែក SME នេះគឺមានលទ្ធភាពនៅក្នុងការផ្ដល់ព័ត៌មានគ្រប់ជ្រុងជ្រោយទាំងអស់តាំងពីការជំរុញនៅក្នុងកម្មណានផលិតភាពជាតិការបដិបត្តិតាមប្រព័ន្ធ 5S Kaizen បាទតាំងពីការមានលទ្ធភាពទទួលបាននៅประกาศឬការអនុញ្ញាតផ្សេងៗគឺមាននៅក្នុងនឹងទាំងអស់ ហើយជាពិសេសគឺការបដិសពដផ្ដាល់ផ្ទាល់តែម្ដងគឺថាជា agenda ដែលបានដាក់ចុះពេលនេះដែលត្រូវរៀបចំឲ្យមានការបដិសពដដាល់ទៅលើផ្នែកសាខាតុនតុនវិជុំក៏មានការដាក់ចោលនៅក្នុង website នេះនេះគឺថាជាការលើកកម្ពស់មួយផ្នែកទៀតនៃការកាត់បន្ថយនៅឲ្យវិញយើងហៅថាជាកង្វះនៃការទទួលបានព័ត៌មានរបស់វិស័យសាខាតុនតុនវិជុំនៅកម្ពុជារបស់យើងហើយក្រៅពីហ្នឹងក៏យើងបានបង្កើតនៅកម្មវិធីមួយយើងហៅថាជា CBI Food បាទ ហើយបានបោះពំនៅក្នុងដំណាក់កាលនៃការរៀបចំបាតនៃជំងឺ Covid-19 គឺថាបានបោះពំនៅខត្តតបានបាទប្រឆាំងនៃជំងឺ Covid-19 នេះដើម្បីចែកចាយទៅដល់សាគ្រេសបាទដែលផលិតទឹកពិសារដបទូទាំង25រាជនីយខេត្តនេះគឺជាការចូលរួមចំណែកមួយដែលមានសារៈសំខាន់ដែរនៅក្នុងការកាត់បន្ថយនៃហានិភ័យនៃការឆ្លងនៃជំងឺ Covid-19 នៅព្រះរាជាក្រកម្ពុជារបស់យើងហើយតំទៅនេះដែរគឺអគ្គនាយកដ្ឋានសាគ្រេសថនតននិមជុំសពកម្ម បានសក្ការជាមួយនាយកយុខស្ថានកិច្ចការទូតទៅនៅក្នុងការបង្កើតបាទនៅពានរង្វាន់មួយដែលយើងហៅថាជាពានរង្វាន់អាជីវកម្មផ្គប់ដោយប៉តិការបានដែលយើងហៅថា IB Award បាទ Inclusive Business Award ហើយតែពានរង្វាន់នេះគឺនៅឆ្នាំ2023នេះ2022នេះបន្តតែម្ដងក្នុងនាមកម្ពុជារបស់យើងជាប្រធានអាស៊ានគឺយើងនឹងមានរៀបចំឲ្យមានជាពានរង្វាន់យើងហៅថាជា ASEAN IB Award 2022ដែលយើងនឹងប្រព្រឹត្តទៅនៅចុងឆ្នាំ2022នេះនៅព្រឹត្តិជាជាតិកម្ពុជារបស់យើងដែលយើងនឹងផ្ដាល់ទៅដល់បណ្ដាក្រុមហ៊ុនដែលជាក្រុមហ៊ុនយើងហៅថាជា IB Model Company របស់អាស៊ានដែលមកប្រឡងប្រគួតប្រជែងនៅកម្ពុជារបស់យើងនៅក្នុងឆ្នាំនេះផងដែរបន្តពីលើនេះគឺថាការងារបរទេសបណ្ដាគឺច្រើនមែនតែនខ្ញុំបាទมันចង់លើកឡើងទេនេះជាការងារប្រចាំដល់ខាង អគ្គនាយកដ្ឋាននយោបាយធ្វើគឺច្រើនមែនទែននៅក្នុងការជំរុញបដិបដាលសក្តិសិទ្ធិធនធាននយមនៅកម្ពុជារបស់យើងឲ្យទទួលបាននៅលទ្ធភាពនៃការទទួលបានចំណេះដឹងបន្ថែមទៀតទៅលើវិស័យសក្តិសិទ្ធិធនធាននយមនេះឲ្យកាន់តែល្អប្រសើរចំណុចទី7ដែលពាក់ព័ន្ធជាមួយនឹងការងារស្រែអំបិលដែលខ្ញុំបានបានលើកឡើងខាងដើមឲ្យថាអំបិលបានคล้ายទៅជាតំណែងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលរបស់យើងដែលលោកបានចាត់ទុកថាជាចំណេះមួយដែលមានស្រាប់សំខាន់ ហើយដែលយើងដឹងថាទាំងអស់គ្នានៅក្នុងដំណាក់កាលនៃការរៀបរៀងតបនៃជំងឺ Covid-19 នេះគឺទំនិញយុទ្ធសាស្ត្ររបស់យើងមានច្រើនដែលយើងបានរកសារទុកបំរុងជាស្បៀងបំរុងក្រោមចាក់គុកវិស័យនៃការដឹកនាំរបស់ឪដាំកេតេស្ថាបដិតេស្រន្ត្រៃដែលជាសេនាធិការរបស់រដ្ឋាភិបាលរបស់យើងដែលនៅទូទាំងប្រទេសគឺយើងបានរៀបចំនៅជាស្បៀងបំរុងហើយយើងដឹងថានេះគឺយុទ្ធសាស្ត្រមិនធម្មតាទេរបស់សម្ដេចនាយជោហើយលោកគិតទៀតនៅក្នុងដំណាក់កាលដែលពិភពលោកមានការរឹតត្បិតកាន់តែកខ្លាំង សាធារណកម្មជាតិរបស់យើងមានស្បៀងអីខ្លះសម្រាប់ត្រៀមសង្គ្រាជិពរដ្ឋរបស់យើងនៅក្នុងដំណាក់កាលនោះបាទនេះហើយគឺជាយុទ្ធសាស្ត្រមួយដ៏ពិសេសដែលគិតថាបណ្ដាប្រទេសមួយចំនួនលោកមិនតបបានកាត់គូដល់ទេតែកម្ពុជារបស់យើងក្រោមការដឹកនាំកອບដោយគតិបណ្ឌិតរបស់សម្តេចជោមលោកកាត់គូបាទលោកកាត់គូច្បាស់លាស់ណាស់បាទវិស័យទី3ខ្ញុំបាទសូមអនុញ្ញាតលើកឡើងគឺវិស័យព ਿਆ ពន់ជាមួយនឹងវិស័យទឹកស្អាតដែលសម្តេច ដំលោកសន្តិលលោកញាលោកទ្រស្រីបានជ្រាបផ្សពហើយថាវិស័យទឹកស្អាតគឺជាវិស័យសំខាន់មួយនៅក្នុងពូលទាំង4ដែលសម្ដេចនាយរដ្ឋមន្ត្រីលោកតែងតែកលើកឡើងជាពិសេសតាំងពីសិភៅដំណើរ10ឆ្នាំនៃកម្ពុជាលោកបានលើកឡើងហើយថាទឹកផ្លៅភ្លើងមនុស្សគឺជាកាតាលីករដ៏មានសារៈសំខាន់ក្នុងការជំរុញអភិវឌ្ឍជាតិមាតុភូមិរបស់យើងហើយលទ្ធផលបច្ចុប្បន្ននេះគឺកាន់តែត្រូវទៀតទៅលើចក្ខុវិស័យរបស់សម្ដេចនាយរដ្ឋមន្ត្រីនេះហើយបានលោកបានប្រែដល់យក មនុស្សមកដាក់ពីខាងមុខវិញអញ្ចឹងមនុស្សទឹកផ្លៅភ្លើងគឺជាកាតាលីករដ៏មានសារៈសំខាន់នៅក្នុងការចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចជាតិរបស់យើងហើយនៅក្នុងកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2020 21 21នៅពេលដែលសំដេចឯកចូលលោកអញ្ជើញទៅជាអ ઠવા ប្តីដល់កំពង់ផុសក្នុងក្នុងសម្ពោធបាទការបើកការរដ្ឋានកសាងនៅបាទអាងប្រតិកម្មហើយនឹងអឺស្រតកោទឹកបាទថ្មី បាទនៅបាខែងលោកបានចាត់ទុកទឹកស្អាតបាទទឹកស្អាតគឺសម្រាប់ទាំងអស់គ្នាលោកបានដាក់ពាក្យស្លោកមួយគឺថា Water for all បាទទឹកស្អាតសម្រាប់ទាំងអស់គ្នាអញ្ចឹងជាមួយនឹងចាក់ខោវិស័យរបស់សម្ដេចតេជោនេះគឺក្រសួងឧស្សាហកម្មជាតិសាស្ត្របច្ចេកវិទ្យានិងវិទ្យាសាស្ត្របានដាក់ចេញនូវយុទ្ធសាស្ត្រមួយថានៅត្រឹមឆ្នាំ2025គឺជាបរិបទទាំងអស់នៅដែលនោះនៅក្នុងទីប្រជុំជននៃពរីជីនាចាក់កម្ពុជាចំនួន90%ត្រូវតែទទួលបាននូវទឹកស្អាត ប្រាស្រះហើយនៅក្នុងឆ្នាំ2030ស្របតាមគោលដៅអភិវឌ្ឍសហសវតរបស់កម្ពុជានិងគោលដៅអភិវឌ្ឍសហសវតរបស់អង្គការសហជីវជីវិតគឺយើងកំណត់ថា100%នៃប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលរស់នៅទីប្រជុំជននិងតតួលបាននៅសេវាទឹកស្អាតប្រើប្រាស់ដែលមានគុណភាពនិងថ្លៃសមរម្យបាទនឹងថ្លៃសមរម្យនេះគឺជាយុទ្ធសាស្ត្រដែលក្រសួងឧស្សាហកម្មកម្ពុជាសាសបច្ចេកវិទ្យានិងវិរៈបានដាក់ចោះកឡងមកនេះហើយយើងឃើញថានៅក្នុង ជាមួយនឹងយុទ្ធសាស្ត្រដ៏ពិសេសភាសានេះគឺយើងបានបន្តនៅក្នុងការជំរុញបាទធ្វើយ៉ាងណាឲ្យទឹកស្អាតរបស់យើងកាន់តែមានគុណភាពកាន់តែមានសេវាល្អបានគង់កងកាន់ល្អភាសាហើយជាពិសេសគឺដល់បាទគេថាសម្ពីតទឹកអីហ្នឹងគេថាយើងឃើញឯងចន្លោះហ្នឹងមកហ្នឹងមានការរឧរត់តមហ្នឹងនិយាយទៅចាំតែម្ដងថាពីសํานាក់ពាជីវរដ្ឋដែលរស់នៅចុងបណ្ដាញបាទដែល লোক បានទទួលទឹករៀងខ្សោយអាហ្នឹងសូមអនុញ្ញាតជំរាបជូនថា នេះហើយគឺជាការបញ្ជាក់នៃការវិវត្តរបស់ប្រទេសប្រជាជាតិជាកម្ពុជារបស់យើងពីមុនមកគឺកម្ពុជារបស់យើងមានអាកាសកពស់ប្រមាណជាងតែខ្ពស់ជាងគេតែបច្ចុប្បន្នយើងមានអាកាសកពស់ប្រមាណជាងដែលខ្ពស់ដែលដំណើរការរុញទឹកស្អាតទៅដល់អាកាសកពស់ចុងគេនោះបាទអានេះគឺជាកត្តាមួយសំខាន់នៃការបច្ចេកបាទហើយបច្ចេកថាឥឡូវនេះយើងត្រូវកាសទឹកការទៅច្រាមទៀតត្រូវការផលិតឲ្យកាន់តែល្អប្រសើរទៀតត្រូវការរុញសម្ពាធរបស់យើងឲ្យកាន់តែខ្ពស់ទៀតទាំងទៅដល់នៅចុងបំផុតរបស់យើងដែលនៅអាកាសខ្ពស់ជាងគេ ទាំងទៅដល់ចុងបណ្ដាញសម្រាប់ពាណិជ្ជបរដ្ឋដែលនោះនៅឆ្ងាយជាងគេបើនិយាយទៅឧទាហរណ៍ថានៅក្នុងភូមិមួយជាងគាត់នៅឆ្ងាយជាងគេជាងធួរជាងណាឲ្យសេវារបស់យើងកាន់តែដល់ប្រសានេះគឺជាការកាត់គូរបស់ក្រសួងសាជីវកម្មជាសាបញ្ជ័យជាតិវិរវតដែលមានអគ្គនាយកឋានទឹកស្អាតលោកបានកាត់គូទៅលើវិស័យនេះច្រើនខ្លាំងមែនទែនជាងយើងឃើញថានៅក្នុងរយៈពេល5ឆ្នាំកន្លងមកនេះពីឆ្នាំ2017រហូតដល់2022នេះគឺថាយើងអង្គភាព រដ្ឋកកទឹកទាំងអង្គភិបរដ្ឋនិងអង្គភិបឯកជនគឺយើងបានផលិតទឹកស្អាតបានចំនួន1632បាទពាន់លៀនបាទម៉ាត់គីបបាទនិយាយទៅច្រើនមែនទែនគឺថាមានការកើនឡើងរហូតដល់45.08%បាទប្រៀបធៀបទៅនឹងអាណត្តិមុនបាទអាណត្តិ5ឆ្នាំមុនមុន2017គឺយើងផលិតបានតែ1លៀន100,000ម៉ាត់គីបជាងទេ1000លៀន100,000ម៉ាត់គីបជាងទេបាទហើយទន្ទឹមនឹងនេះដែរគឺថា អត្រានៃការកើនឡើងនៃប្រព័ន្ធពុតគង់ទឹកស្អាតនិងប្រព័ន្ធបណ្ដាញនៅក្នុងតំបន់ទីប្រជុំជនទូទាំងប្រិធិជនាចកកម្មជារបស់យើងគឺយើងបានកើនឡើងរហូតដល់65.79%បាទហើយតែនេះគឺថាជាអត្រានៃការកើនឡើងនេះគឺយើងគិតបើគិតអំពីគ្រួសារហើយយើងបានផ្ដោតជូនរហូតដល់1,961,333គ្រួសារបាទ ចឹងនេះគឺជាការកំណត់បញ្ជាមួយថាអ្វីដែលយើងបានធ្វើកន្លងមកនេះគឺក្នុងគោលដៅដើម្បីលើកកម្ពស់នៅសេវាគុណភាពរបស់យើងឲ្យល្អប្រសើរផងហើយទៅតែទន្ទឹមនឹងនេះក៏យើងគិតគូរទៅដល់ការឧបត្ថម្ភធនទៅដល់ប្រជាពលរដ្ឋក្រីក្រដែលមានប្រាក់ចំណូលទាបដើម្បីទទួលបាននូវការប្រើប្រាស់ទឹកដែលមានដំណ ্লাই ថោកក្នុងគម្រិតអបអបរមាដែលនៅក្នុងនោះប្រជាពលរដ្ឋក្រីក្រចំនួន75382គ្រួសារ បានទទួលក្នុងការឧបត្ថម្ភធនសម្រាប់ការតភ្ជាប់បណ្ដាញទឹកស្អាតនេះដោយមិនគិតថ្លៃឬក៏គិតតម្លៃទៀតហើយលឺពីនេះទៅទៀតក្រសួងបានកំណត់នៅក្នុងការថ្លៃលក់ទឹកស្អាតនៅក្នុងយុទ្ធសាស្ត្រភ្នំពេញនឹងចោះកិច្ចសន្យាជាមួយនឹងបណ្ដាម្ចាស់ផ្ទះជួលបាទម្ចាស់ផ្ទះជួលសម្រាប់ជួលឲ្យកម្មកកកម្មការនីនិងនិស្សិតសិស្សនៅក្នុងតម្លៃមួយដែលថោកបាទថោកជាតម្លៃឧបត្ថម្ភធនគឺប្រមាណជា700រៀលនៅក្នុង1មេត្រគីបណោះ អាយបច្ចុប្បន្នគឺយើងបានសម្រេចតបជាបណ្ដាញទឹកស្អាតចំនួន4990ខ្នងផ្ទះនៅអាគាដែលមានបន្ទុកជួលសម្រាប់គណៈកម្មការនីកដូជានិសិទ្ធនិងសិស្សដែលបានស្នាក់នៅនោះចំនួន10,7869បន្ទុកដែលមានផលិតបាទនេះគឺថាជាអ្វីមួយដែលយើងចូលរួមចំណែកនៅក្នុងការងារសង្គមដ៏សំខាន់ និងជួយឧបត្ថម្ភធនទៅដល់កម្មកកកម្មការនេះដោយសិស្សនិស្សិតក្រីក្ររបស់យើងឲ្យទទួលបានទឹកស្អាតប្រើប្រាស់ក្នុងតំបន់ល្ថោសម្រម្យ។អ្វីមួយដែលជាលក្ខណៈពិសេសដែលយើងបានធ្វើកន្លងមួយនេះគឺយើងបានចូលរួមចំណែកនៅក្នុងដំណាក់កាលដែលប្រទេសកម្ពុជារបស់យើងទទួលរងនៅទឹកជំនន់បាទហើយនៅតាមបੰដាទីទួលសวัสดิភាពទាំងអស់ទូទាំងប្រទេសដែលមានទទួលរងនៅទឹកជំនន់នេះគឺ ក្រសួងឧស្សាហកម្មជាតិសាស្ត្របច្ចេកវិទ្យានិងនវានវត្តបានរៀបចំឲ្យមានជាស៊ីតែនបាទស៊ីតែនសម្រាប់ដំកល់ទឹកស្អាតបាទសម្រាប់ចែកជូនទៅដល់ប្រជាពលរដ្ឋដើលនៅលើទីទួលសុខភាពនេះដោយឥតគិតថ្លៃបាទដោយឥតគិតថ្លៃហើយជាក់ស្ដែងនៅក្នុងដំណាក់កាលនៃការរៀបរៀងតបនឹងជំងឺ Covid-19 នេះយើងមានតំបានចាក់ថល័យស័ក្តច្រើនមែនតទាំងនៅព្រំដែនទាំងនៅបੰដារាធានីខេត្តហើយជាពិសេសមណ្ឌលព្យាបាល Covid-19 ទូទាំងប្រទេសគឺក្រសួងឧស្សាហកម្ម ជាសាស្រ្តាចារ្យព្យាជជននិវិវត្តបានចម្រុញទៅដល់អង្គភាពរដ្ឋកកទឹកយើងនៅទូទាំងប្រទេសឲ្យធ្វើការផ្គត់គង់ទឹកស្អាតចូលទៅក្នុងមណ្ឌលចតាលិស័កក៏ដូចជាមណ្ឌលនៃការព្យាបាល Covid-19 នេះដោយឥតកលថ្លៃបាទដែលនេះហៅគឺជាការចូលរួមចំណែកមួយដ៏សំខាន់សម្រាប់ការលើកកម្ពស់នៅសុខវិលភាពរបស់បុគ្គលវិរតរបស់យើងផងដែរដោយឡែកការងារពាក់ព័ន្ធជាមួយនឹងលិខិតបទឋានតតិយុត្តយើងឃើញថា កសួងបានជំរុញនៅក្នុងការរៀបចំនៅសក្តិព្រៀងច្បាប់មួយដែលមានសារៈសំខាន់គឺសក្តិព្រៀងច្បាប់ស្តីពីការគ្រប់គ្រងទឹកស្អាតនៃព្រះរាជាណាចក្រកម្ពុជាហើយយើងឃើញថាសក្តិព្រៀងច្បាប់នេះគឺមិនធ្លាប់មានទេនៅក្នុងប្រទេសកម្ពុជារបស់យើងងាររយៈកាលកន្លងមកនៅក្នុងសង្គមទាំងអស់តែនៅក្នុងដំណាក់កាលនេះក្នុងគោលដៅដើម្បីយើងអាចមានលទ្ធភាពនឹងក្នុងការគ្រប់គ្រងវិស័យទឹកស្អាតរបស់យើងនេះឲ្យកាន់តែមានប្រសិទ្ធភាពកាន់តែមានគុណភាពនិងសេវាកម្មល្អគឺយើងបានបង្កើត នៅស្េចក្តីព្រៀងច្បាប់មួយស្ដីការគ្រប់គ្រងការពួតគង់ទឹកស្អាតនៃពិរិយាចារកម្ពុជានេះដែលយើងគិតថាស្េចក្តីព្រៀងច្បាប់នេះគឺបច្ចុប្បន្នគឺយើងបានឆ្លងផុតនៅដំណាក់កាលនៃកិច្ចប្រជុំអន្តរក្រសួងហើយក៏ទទួលបាននៅអនុសាសន៍យ៉ាងច្រើនល្អពីក្រសួងពាក់ព័ន្ធដែលបានចូលរួមជួយទាំងអស់ហើយក្នុងនោះគឺក្រសួងបាទសេដ្ឋកិច្ចរៃធូតក្តីក្រសួងធនធានទឹកក្តីក្រសួងបាទអភិវឌ្ឍន៍ជនបទក្តីហើយក៏ដូចជាក្រសួង បាទយុទ្ធធរដែលបានជួយជំរុញបន្ថែមទៅលើបាទអតិខលរបស់យើងមិត្តត្រារបស់យើងដែលពាក់ព័ន្ធជាមួយនឹងការទោសពីន័យអីមួយចំនួននោះបាទខ្ញុំបាទសូមអនុញ្ញាតចូលទៅលើវិស័យទី4គឺវិស័យស្តង់ដារូបនីយកម្មដែលយើងដឹងទៅអស់គ្នាឲ្យថាបច្ចុប្បន្ននេះនៅពេលដែលបរិយជនាចកម្មជារបស់យើងមានកំណើនសេដ្ឋកិច្ចកម្មតារីចម្រើនអភិវឌ្ឍទៅមុខម្នាក់ៗចង់និយាយអំពីស្តង់ដា រថតទួលទៀនមហោបាហាដែលមានស្តង់ដារទទួលទៀនទឹកដែលមានស្តង់ដារជិះរថយន្តដែលមានស្តង់ដារបាទរបោះប្រើប្រាស់ផ្សេងផ្សេងដែលមានស្តង់ដារអញ្ចឹងការងាយស្តង់ដារនេះកាន់តែមានសារៈសំខាន់នៅក្នុងជីវភាពរស់នៅពីមួយថ្ងៃទៅមួយថ្ងៃសម្រាប់ពជាប្រដ្ឋរបស់យើងហើយក្នុងរយៈពេល5ឆ្នាំកន្លងមកនេះគឺក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់ឯកឧត្តមគីទេស្ថាបនិកទេស្រន់ត្រៃលោកបានជំរុញនៅក្នុងការបង្កើតនៅស្តង់ដារមួយបាទហើយដែលស្តង់ដារកម្ពុជារបស់យើងនេះ មានកម្រិតស្មើទៅនឹងស្តង់ដារអន្តរជាតិបាទយើងមិនមែនបង្កើតស្តង់ដារសម្រាប់តែកម្ពុជារបស់យើងទេបានន័យថាការបង្កើតស្តង់ដាររបស់យើងនេះឲ្យមានកម្រិតស្មើទៅនឹងអន្តរជាតិក្នុងគោលដៅអីយើងឃើញថាបច្ចុប្បន្ននៅពេលដែលពិភពលោកចាប់ផ្ដើមធ្វើសមរណកម្មសេដ្ឋកិច្ចហើយជាពិសេសគឺនៅក្នុងតំបន់អាស៊ីរបស់យើងតែម្ដងដែលកំពុងតែធ្វើសមរណកម្មសេដ្ឋកិច្ចដែលពេលនេះគេនឹងដករបាំងពន្ធគយចេញអស់បាទតែអ្វីដែលនៅជាប់របាំងគឺរបាំង គុណភាពផលិតផលដែលយើងហៅថាស្តង់ដារនេះឯងអញ្ចឹងក្នុងន័យនេះហាយគឺថាការកម្រិតស្តង់ដាររបស់យើងឲ្យស្មើនឹងអន្តរជាតិពេលនេះផលិតផលនៅកម្ពុជាឲ្យតែបានជាប់ស្តង់ដារកម្ពុជាគឺមានលទ្ធភាពនៅក្នុងការចាញ់ទៅបណ្ដាប្រទេសនានានៅលើពិភពលោកដោយមិនមានការជាប់ប្របាំងស្តង់ដារទេបាទនេះគឺជាចំណុចពិសេសមែនតើដែលកន្លងមកនេះគឺថាយើងបានជំរុញនឹងក្នុងការផលិតនៅស្តង់ដារសម្រាប់ផលិតផលកាយច្នៃមហោបាហាននិងឱសថទៀត បាទចំនួន382ស្តង់ដាបាទស្តង់ដាឧបករណ៍អគិសនីនិងអេເລັກត្រូនិកចំនួន206ស្តង់ដាស្តង់ដាវិទ្យាសាស្ត្រធ្វើតេស្តចំនួន172ស្តង់ដាស្តង់ដាផ្នែកសាធិធិការគីមីចំនួន23ស្តង់ដាស្តង់ដាផលិតផលផ្នែកសัมព័រៈសម្ងំចំនួន31ស្តង់ដាស្តង់ដាផលិតផលផ្នែកយានយន្តចំនួន23ស្តង់ដាស្តង់ដាផលិតផលផ្នែកផលិតកៅស៊ូបាទចំនួន58ស្តង់ដា ស្តង់ដារគ្រឿងសង្ហារឹមផលិតពីឈើចំនួន57ស្តង់ដារស្តង់ដារឧបករណ៍អន្តវត្តល្អចំនួន8ស្តង់ដារស្តង់ដារផ្នែកបៀកស័ព្ទបច្ចេកទេសចំនួន1ស្តង់ដារស្តង់ដារផ្នែកប្រព័ន្ធគ្រប់គ្រងចំនួន24ស្តង់ដារស្តង់ដារផ្នែកផលិតផលគ្រឿងសម្អាងចំនួន2ស្តង់ដារនិងស្តង់ដារផ្នែកឌីជីថលចំនួន5ស្តង់ដារហើយទន្ទឹមនឹងនេះដែរគឺថាវិជាស្ថានស្តង់ដារបាទ របបពាណិជ្ជកម្មចក្រកម្ពុជារបស់យើងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងសាការកម្មជាសាស្ត្របច្ចេកវិទ្យានិងវិរវឌ្ឍកំពុងតែកឹតគូនៅក្នុងការរៀបចំនៅស្តង់ដាសម្រាប់រថយន្តអគ្គិសនីយើងហៅថាជា EV គឺ Electronic Car ហ្នឹងដែលយើងឃើញថាបច្ចុប្បន្នពិភពលោកកំពុងតែចម្រាញ់នៅក្នុងការប្រើប្រាស់នៅរថយន្តអគ្គិសនីនេះអញ្ចឹងក្នុងគោលដៅដើម្បីយើងអាចឈានដើរបានមុនបាទដើរបានមុនហើយតែកម្ពុជារបស់យើងគឺថាក្រោមចក្រគុកវិស័យរបស់ ប្រ მო រៀសម្ដេចប្រ მო រៀរដ្ឋាភិបាលបានជំរុញឲ្យការមានការប្រើប្រាស់រົດយន្តអគិសនីជាបណ្ដាបណ្ដាហើយនឹងជំរុញបន្តបន្ទាប់នៅក្នុងក្រមយុទ្ធសាស្ត្រច្បាស់លាស់មួយអញ្ចឹងដើម្បីយើងកំណត់ថាតារົດយន្តបាទប្រភេទអគិសនីណាដែលមានទម្រិតស្តង់ដាដូច្នេះយើងກະសួងបាទបាននឹងក compong តែសហការជាមួយនឹងដៃគូមួយចំនួនបាទដៃគូបណ្ដាប្រទេសជឿនលឿនដើម្បីយើងធ្វើយ៉ាងណាកំណត់ នៅស្តង់ដារឬយុទ្ធជនអក្សរសនីនេះឲ្យបានលឿនមែនទែនដើម្បីឲ្យចេញសម្រាប់នៅក្នុងការអាចមានផលិតភាពទាំងអ្នកផលិតនៅក្នុងប្រទេសដូចជាអ្នកនាំចូលសម្រាប់ការប្រើប្រាស់យើងឃើញថាប្រជាជីវិនអកប្រជានិចកម្មជារបស់យើងមានលក្ខណៈពិសេសមួយជាពិសេសគឺជាស្តង់ដាររបស់យើងក្រោមការដឹកនាំประกอบដោយគតិបណ្ឌិតរបស់អាដាមគតិស្តាប់ដិតចមសិទ្ធិលោកបានធ្វើឲ្យមានសមាររន្តកម្មក្នុងការបដលនៅស្តង់ដារសម្រាប់យានយន្តដែលអាច បានន័យថា harmonize បាទសក្ដិដំនៃកម្មទាំងទៅលើ standard រថយន្តសកលអឺរ៉ុបទាំងទៅលើ standard របស់អាមេរិកបាទដែលយើងហៅថា US standard ហើយនិង EU standard ក៏ដូចជាបណ្ដារថយន្តនៃប្រទេសអាស៊ីដែលឃើញថានេះគឺជាលក្ខណៈពិសេសមួយមែនតើហើយបណ្ដាប្រទេសមួយចំនួននៅមានបញ្ហានៃការប្រទាំងប្រទេសរវាងការប្រើប្រាស់ US standard ហើយនិង EU standard សម្រាប់រថយន្តនៅឡើយ តែកម្ពុជារបស់យើងគឺបានធ្វើសមរនកម្មហើយមានសក្ដិដំន័យកម្មមែនតែនទៅលើបណ្ដាស្តង់ដាររថយន្តទាំងនេះនេះគឺជាចំណុចមួយពិសេសនៅក្នុងការដែលយើងអាចឃើញថាជាជាអ្វីដែលយើងបានចូលរួមជួយធ្វើឲ្យការលក់រថយន្តការនាំចូលរថយន្តការដឹកគុំដំឡើងរថយន្តនៅកម្ពុជារបស់យើងកាន់តែទទួលបាននៅលទ្ធភាពនៃការលក់ក៏ដូចជាលទ្ធភាពនៃការកសាងនិងការគុំដំឡើងកាន់តែល្អប្រសើរ